ម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាជួបជាមួយខ្ញុំបាទនៅក្នុងវីដេអូថ្ងៃនេះហើយនៅក្នុងថ្ងៃនេះដែរគឺខ្ញុំមកថតនៅក្នុងក្រុមមន់របស់ខ្ញុំហើយក៏មកបកស្រាយនៅសំណួរបងប្អូនមួយចំនួនដែលបានខមមិនសួរខ្ញុំហើយប្រសិនបើនៅក្នុងវីដេអូមួយនេះមានពាក្យពេចន៍លើសលួសឬក៏ខុសឆ្គងកន្លែងណាអីខ្វះខាតអីសូមបងប្អូនខន្តីអភ័យទោសហើយនឹងជួយបំពេញបន្ថែមផងព្រោះថាការនិយាយផ្ទាល់បងប្អូនដឹងស្រាប់ហើយថាវាពិបាកនៅក្នុងការរៀបចំការនិយាយអញ្ចឹងខ្ញុំអត់សូវជាអ្នកចេះនិយាយទេហើយនៅមុខកាមេរ៉ាទៀតដល់អញ្ចឹងរៀងពិបាកនិយាយបន្តិចអធិស្ឋានដល់លោកខ្ញុំបាទផងអញ្ចឹងនៅក្នុងថ្ងៃហ្នឹងគឺមកឆ្លើយសំណួរដែលបងប្អូនបានខមមិនសួរហើយភាគច្រើនគឺគាត់សួរពាក់ព័ន្ធទៅនឹងមេមន់ហើយមានសំណួរខ្លះហ្នឹងគឺសួរតាក់ទងទៅនឹងចំណីកូនមន់ឬក៏ចំណីមន់ទាំងកូនតូចទាំងកូនធំអញ្ចឹងណាបាទអញ្ចឹងគាត់សួរច្រើនហើយមានខ្លះក៏មកអរគុណខ្ញុំបាទដែលបានបង្ហាញនៅចំណេះដឹងដ៏ល្អហើយគាត់អនុវត្តទៅជោគជ័យមិនថាការភ្ញាស់កូនមាន់ការរៀបចំថែទាំកូនមាន់អីទេគឺគាត់ទទួលបានជោគជ័យច្រើនដល់អញ្ចឹងទៅក៏គាត់ខមមិនមកអរគុណហើយខ្ញុំក៏អរគុណទៅវិញដែលបានតាមដានហើយអនុវត្តទទួលបានជោគជ័យព្រោះអ្វីដែលខ្ញុំចង់បានពីបងប្អូនទាំងអស់គ្នាគឺឃើញបងប្អូនទាំងអស់គ្នាអនុវត្តធ្វើតាមអ្វីដែលខ្ញុំបានបង្ហាញអ្វីដែលខ្ញុំបានប្រាប់នឹងទៅទទួលបានជោគជ័យអានេះគឺជាអ្វីដែលខ្ញុំចង់បានពីបងប្អូនទាំងអស់គ្នាហើយមានបងប្អូនបានខមមិនសួរខ្ញុំតាក់ទងទៅនឹងចំណីកូនមាន់ហើយនឹងចំណីមាន់គាត់ឲ្យខ្ញុំបង្ហាញនៅប្រភេទចំណីបង្ហាញនៅលេខកូដអញ្ចឹងខ្ញុំបានបញ្ជាក់ប្រាប់បងប្អូនថាសម្រាប់លេខកូដចំណីគឺអត់ដូចគ្នាទេបើសិនមកខេតខុសគ្នាហើយខេតជាមួយគ្នានឹងទៀតជួនលេខកូដអត់ដូចគ្នាទៀតទៅតាមដេប៉ូខ្លះគាត់យកលេខកូដប្រភេទនេះដេប៉ូខ្លះគាត់យកលេខកូដប្រភេទនោះបាទហើយមានសំណួរជាច្រើនដែលខ្ញុំចាប់អារម្មណ៍ហើយខ្ញុំនឹងលើកចូលមកខ្លះខ្លះហើយសំណួរទាំងអស់ហ្នឹងគឺសុទ្ធតែជាសំណួរមួយដែលល្អហើយខ្ញុំគិតថាបងប្អូនបានខមមិនហ្នឹងគឺសុទ្ធតែជាបញ្ហាហើយហើយសុទ្ធតែជាចម្ងល់ហើយអញ្ចឹងខ្ញុំនឹងមកធ្វើការបកស្រាយហើយមានសំណួរខ្លះហ្នឹងក៏គាត់សួរបែបលក្ខណៈលេងសើចហើយខ្ញុំក៏អរគុណដែលចង់ជជែកលេងសើចជាមួយខ្ញុំបាទអ្វីដែលខ្ញុំកត់សម្គាល់ខ្លាំងនោះគឺតែសំណួរណាដែលអសរោះទេខ្ញុំអត់ចូលចិត្តទេពាក់ព័ន្ធទៅនឹងអ្វីដែលខមមិនបែបអសរោះព្រោះថាដូចខ្ញុំនិយាយអញ្ចឹងរិះគន់បានខ្ញុំអត់ប្រកាន់ទេការរិះគន់ប៉ុន្តែគេហៅថារិះគន់ក្នុងន័យស្ថាបនាបើសិនជារិះគន់ក្នុងន័យមួយអត់ស្ថាបនាទេគឺខ្ញុំអត់ទទួលយកបានទេព្រោះថាមនុស្សយើងម្នាក់ៗវាតែងតែមានឯកំហុសអញ្ចឹងបើរិះគន់ក្នុងន័យស្ថាបនាគឺខ្ញុំទទួលយកបាទប៉ុន្តែបើរិះគន់ក្នុងន័យជន់ប្រលិចគឺខ្ញុំនឹងឆ្លើយតបទៅវិញភ្លាមភ្លាមខ្ញុំអត់ទទួលយកទេព្រោះរាល់ពេលដែលខ្ញុំផលិតវីដេអូរាល់ពេលដែលខ្ញុំឆ្លើយតបទៅគឺខ្ញុំមានអំណះអំណាងត្រឹមត្រូវបានខ្ញុំធ្វើបង្ហាញដូចខ្ញុំបញ្ជាក់ប្រាប់អញ្ចឹងប្រសិនបើខ្ញុំធ្វើទៅអត់ជោគជ័យឬក៏ខ្ញុំដកពិសោធន៍ទៅអត់ទទួលបានជោគជ័យទេខ្ញុំអត់ផុសជាវីដេអូបង្ហាញបងប្អូនទាំងអស់គ្នាទេបាទចង់បញ្ជាក់អញ្ចឹងណាអញ្ចឹងទោះតែខ្ញុំធ្វើជោគជ័យហើយបានខ្ញុំបង្ហាញអញ្ចឹងកុំឲ្យខាតពេលគឺខ្ញុំនឹងមកឆ្លើយសំណួរបងប្អូនទាំងអស់គ្នាហើយគាត់សួរខ្ញុំពាក់ព័ន្ធទៅនឹងចំណីអញ្ចឹងសម្រាប់តំបន់របស់ខ្ញុំនិយាយប្រាប់បងប្អូនឲ្យដឹងច្បាស់ថាតំបន់របស់ខ្ញុំនៅក្នុងស្រុកពញាក្រែកខេត្តត្បូងឃ្មុំបាទខេត្តត្បូងឃ្មុំនៅផ្សារស្ទឹងដែលខ្ញុំទៅទិញបងប្អូននៅខេត្តត្បូងឃ្មុំស្រុកពញាក្រែកផ្សារស្ទឹងគឺលេខកូដសម្រាប់ចំណីដែរហ៎ខ្ញុំមិនមែនមកប្រផឹកប្រម៉ូទចំណីណាបងប្អូន
ប៉ុន្តែអ្វីដែលខ្ញុំប្រើទៅវាល្អបាទលេខកូដសម្រាប់ចំណីដេហាសនៅផ្សារស្ទឹងដែលខ្ញុំទិញរាល់ដងបាទហើយតូបខ្ញុំប្រាប់តូបទៀតបាទតូបនៅខាងលេខផ្សារជាប់កន្លែងផ្ញើកង់ម៉ូតូហ្នឹងបាទបងប្អូននៅខាងស្រុកពញាក្រែកជិតនឹងបានឃើញបងប្អូននឹងដឹងហើយអញ្ចឹងលេខកូដគឺមាន6140 6150សម្រាប់កូនមាន់ពីអាយុ1ថ្ងៃរហូតដល់អាយុ21ថ្ងៃបាទហើយ6150គឺសម្រាប់កូនមាន់ពីអាយុ22ថ្ងៃរហូតដល់លក់ចេញហើយមានប្រភេទលេខកូដមួយទៀតបាទខុសនឹងទៀតខ្ញុំអត់បានចាប់អារម្មណ៍ព្រោះខ្ញុំអត់ទៅពេញចិត្តនៅប្រភេទចំណីហ្នឹងដោយសារចំណីហ្នឹងវាដូចថាគ្រាប់វាតូចតូចហើយយើងឲ្យវាស៊ីទៅខ្ញុំធ្លាប់សាកល្បងដែរឲ្យវាស៊ីទៅវាដូចជាអត់ប្លែកហើយអត់ប្លែកដូចអាពីរប្រភេទដែលខ្ញុំបង្ហាញមិញហើយចំណីដែរហើយដូចគ្នាអញ្ចឹងដូចខ្ញុំបញ្ជាក់អញ្ចឹងចំណីជួនកាលក្រុមហ៊ុនតែមួយហើយលេខកូដផ្សេងគ្នាហើយនៅតំបន់តែមួយអញ្ចឹងទៅដល់ពេលយើងឲ្យស៊ីជួនវាអត់ត្រូវបើអត់ត្រូវអញ្ចឹងខ្ញុំក៏តែងតែបង្ហាញប្រាប់ហើយអញ្ចឹងបងប្អូនអាចសាកល្បងទៅរកមើលទៅហើយវាអាចមានលេខកូដខុសគ្នាហើយគ្រាប់ក៏ខុសគ្នាដែរបងប្អូនបើអានៅតំបន់ខ្ញុំនេះអា6140ហើយនិង6150នេះគ្រាប់ខុសពីអាលេខកូដមួយទៀតហ្នឹងហើយលេខកូដមួយទៀតហ្នឹងគឺខ្ញុំអត់បានចំណាំទេដោយសារខ្ញុំអត់អត់បានចាប់អារម្មណ៍ហើយមួយទៀតពាក់ព័ន្ធទៅនឹងបងប្អូនដែលបានខមមិនសួររឿងមេមន់បាទគាត់មានមេមន់កមុំហើយបន្ទាប់ពីវាផងហើយវាអត់ក្រាបអញ្ចឹងដូចខ្ញុំបញ្ជាក់ប្រាប់បងប្អូនអញ្ចឹងថាមន់ការអត់ក្រាបវាមានកត្តា2អត់ច្រើនទេបងប្អូនមានកត្តា2យ៉ាងទី1ដោយសារចរិតមេមន់ហ្នឹងគឺអញ្ចឹងបាទមន់អញ្ចឹងបើសិនជាយើងចិញ្ចឹមភ្ញាស់ដោយទូគឺល្អបាទល្អមិនវាអត់ខ្វល់ទេបើវាពងអស់វាតាមឈ្មោះទៀតហើយបាទអញ្ចឹងល្អអ្នកភ្ញាស់ទូបានមេអញ្ចឹងមិនបាច់ទុកពេលយូរពងអស់តាមឈ្មោះបានមិនពងទៀតហើយចំណេញតែបើយើងចិញ្ចឹមចេះគឺខាតបាទចិញ្ចឹមតែភ្ញាស់ធម្មជាតិណាអញ្ចឹងសម្រាប់មេមន់ប្រភេទហ្នឹងគឺវាមានចរិត2វាអាចមួយចរិតវាគឺវាចរិតអញ្ចឹងហ្មងវាអត់ត្រូវការក្រាបពងតែវាពងអស់វាឈប់ក្រាបវាឈប់វាដើរចេញបាទតែចរិតមួយទៀតគឺដោយសារតែការចងសម្បុករបស់យើងចងអត់ត្រូវទឹះអត់ត្រូវតំបន់ដែលវាស្រឡាញ់ជួនអាសម្បុកដែលយើងចងហ្នឹងជួនកន្លែងដែលថាគៀននៅខាងលិចគៀនខាងលិចចុះប៉ុន្តែចៃដន្យអីវាស្រឡាញ់នោះនៅគៀនខាងកើតអញ្ចឹងដល់ពេលគៀនខាងកើតអត់មានសម្បុកទេបាទមានតែខាងលិចអញ្ចឹងវាសម្រាប់ចិត្តទៅពងឲ្យវាចុះចេញវាអត់រវល់ទៅក្រាបទេខ្ញុំធ្លាប់ជួបហើយមន់អញ្ចឹងយើងគួរទៅតាមដានមើលថាតើវាចូលចិត្តកន្លែងណាបាទចូលចិត្តកន្លែងណាអញ្ចឹងបងប្អូនអាចតាមដានមើលទៅអញ្ចឹងប្រសិនបើវាចូលចិត្តនៅគៀនណាយើងមើលថាវាចាប់ដល់អាឡើងត្បូងនេះវាឡើងទៅកន្លែងណាបើវាឡើងទៅតែគៀនខាងកើតឬក៏គៀនខាងត្បូងទេវាឡើងទៅត្រង់ទូអត់សបុកដល់ឃើញវាទៅទុំអេតអត់នៅទៅត្រង់អញ្ចឹងយើងយកសបុកទៅចងត្រង់ទៅវាពងហើយប្រកាសគាត់ជាវាពងអស់វាក្រាបនៅក្នុងហើយបាទអានេះចាក់តាំងនឹងចរិតបាទអញ្ចឹងខ្ញុំនិយាយប្រាប់បងប្អូនប៉ុណ្ណឹងសង្ឃឹមថាបងប្អូននឹងអាចយកទៅអនុវត្តទៅវាជោគជ័យព្រោះថាខ្ញុំវាធ្លាប់ជួបដែរប្រភេទមន់អញ្ចឹងបាទវាធ្លាប់ជួបក្នុងថាស្បតែខ្ញុំដូរកន្លែងទៅវាពងហើយវាដល់ពេលវាអស់ពងវាក្រាបបាទវាក្រាបធម្មតាទាំងដែលពីមុននៅសបុកកន្លែងផ្សេងវាពងហើយវាចុះចេញវាឈប់ក្រាបវាអត់ខ្វល់បាទដល់ពេលខ្ញុំដូរសបុកសាកមើលទៅដូរកន្លែងសាកមើលទៅទៅជាវាក្រាបអញ្ចឹងខ្ញុំគិតថាវាជារឿងមួយដែលល្អបាទហើយចំណុចមួយទៀតគឺបងប្អូនបានខមមិនសួរខ្ញុំពាក់ព័ន្ធទៅនឹង
មន់ដែរចិត្តស៊ីពងខ្លួនឯងចិត្តហត់ពងខ្លួនឯងហើយបងស្រីគាត់បានខមមិននេះគាត់តាមដានខ្ញុំរហូតហើយគាត់ខមមិនគ្រប់វីដេអូអរគុណនៅការតាមដានបងបងស្រីហើយគាត់ខមមិនសួរខ្ញុំច្រើនហើយខ្ញុំក៏បានណែនាំទៅច្រើនដែររាល់សំណួរហើយឥឡូវគាត់សួរបន្តទៀតហើយតាក់ទងទៅនឹងអាមន់ដែរអាសាស៊ីពងខ្លួនឯងបាទអាសាស៊ីពងខ្លួនឯងអញ្ចឹងជារួមខ្ញុំនិយាយជារួមមន់ទាំងអស់គ្រប់មន់គឺសឹងថា 90% ហើយដែលវាស៊ីពងខ្លួនឯងប៉ុន្តែការស៊ីនេះគឺវាស៊ីតិចបើន័យថាក្នុងសំបុកនឹងគឺវាស៊ីមួយអីចឹងទៅបាទវាអាចស៊ីច្រើនប៉ុន្តែបើសិនជាវាស៊ីច្រើនគឺវាមានហេតុផលវាមួយទៀតអញ្ចឹងហេតុផលហ្នឹងខ្ញុំជឿជាក់ថាបងប្អូនទាំងអស់គ្នាច្បាស់ជាអត់បានដឹងទេបាទអញ្ចឹងការស៊ីពងនេះគឺដោយសារតែមន់របស់យើងគឺខ្វះប្រភេទចំណីមួយដែលខ្ញុំបានធ្វើនៅវីដេអូមុនគេហៅថាចំណីបំពេញអរម៉ូនវាបាទបំពេញគេហៅថាសរីរាង្គបំពេញកោសិកាវានឹងអញ្ចឹងកាលណាដែលវាខ្វះអាហ្នឹងគឺវាស៊ីហើយអញ្ចឹងដើម្បីផ្សំចំណីនឹងបានយើងត្រូវធ្វើម៉េចបងប្អូនមើលវីដេអូរបស់ខ្ញុំទៅខ្ញុំបានបង្ហាញហើយអញ្ចឹងខ្ញុំក៏អត់ចោលបងប្អូនដែរខ្ញុំមកបកស្រាយទូទាត់ពាក់ព័ន្ធទៅនឹងអាការធ្វើចំណីហ្នឹងចឹងចំណីហ្នឹងគឺវាមានវត្ថុធាតុផ្សំច្រើនណាស់បងប្អូនច្រើនមុខមែនទែនគឺវាមានពោតក្រហមមានបន្លែបៃតងមានពងមាន់បាទពងមាន់ហ្នឹងគឺសំខាន់ហើយមានអំបិលមានប្រេងឆាមានបាយក្រៀមកន្ទក់ចុងអង្ករចំណីសម្រាប់បាទមានច្រើនណាស់បងប្អូនអាចំណីប្រភេទហ្នឹងខ្ញុំបានធ្វើបង្ហាញដែរអញ្ចឹងយើងអាសាឲ្យមេមន់នឹងស៊ីអាចំណីប្រភេទហ្នឹងបាទហើយពងមន់ទៀតក្នុងចំណី1គីឡូយើងត្រូវដាក់3គ្រាប់បាទចុះអាចំណីប្រភេទហ្នឹងអញ្ចឹងនៅពេលដែលមេមន់ប្រភេទហ្នឹងវាស៊ីចំណីប្រភេទហ្នឹងយូរទៅគឺមេហ្នឹងវាលែងចឹកស៊ីពងហើយបាទអាហ្នឹងវាខ្វះអាជាតិពងមន់ហ្នឹងហើយពងមន់សួរថាយើងយកពីណាយកអាមន់យើងពងហ្នឹងឬក៏យ៉ាងម៉េចអញ្ចឹងសម្រាប់ពងមន់ចង់បញ្ជាក់ប្រាប់បងប្អូនឲ្យច្បាស់ថាពងមន់គឺយើងមិនមែនយកពងមន់ដៃពងហ្នឹងទេបាទគឺយើងយកពងមាន់ដែលយើងទិញមកពីផ្សារប្រភេទពងសបកវារៀងក្រហមក្រហមបាទសបករៀងក្រហមក្រហមអញ្ចឹងបងប្អូនយកពងមាន់ហ្នឹងទៅបាទពងមាន់ហ្នឹងគឺល្អហើយជួយបំពេញយ៉ាងណាអាសាធាតុទាំងអស់ហ្នឹងដល់មេមាន់របស់យើងបាទហើយមានសនួរច្រើនទៀតហើយសនួរហ្នឹងគឺខ្ញុំសូមបញ្ចប់ប៉ុណ្ណឹងមានសនួរមួយទៀតគាត់សួរពាក់ព័ន្ធទៅនឹងស្គររងើលាយជាមួយខ្ទឹមលាយជាមួយខ្ញីហ្នឹងគាត់សួរប្រាប់ឲ្យស៊ីរហូតឬក៏មិនបាទអាហ្នឹងកាលណាដែលយើងផ្សំហើយគឺយើងទុកមួយខែបាទទុកមួយខែបានយើងយកវាមកឲ្យស៊ីបានអាប្រភេទហ្នឹងណាអាហ្នឹងគេហៅមេថ្នាំបើមិនមែនមេចំណីបើណាថ្នាំហ្នឹងគឺប្រភេទថ្នាំបើបំពន់វាប្រភេទថ្នាំដូចដែលយើងទិញអាថ្នាំបើពីផ្សារអញ្ចឹងតានេះគឺយើងធ្វើធម្មជាតិបាទប្រភេទថ្នាំអញ្ចឹងគឺយើងទុកមួយខែបានយើងយកប្រើបានហើយប្រើហ្នឹងគឺយើងសំរែងយកតែទឹកទេបើសិនជាបងប្អូនចង់ទុកឲ្យបានយូរបន្តទៅ5 6ខែទៅមុខទៀតយើងច្រោះវាយកទឹកច្រកដកអាហ្នឹងយើងអាចបន្តទុកដល់5 6ខែទៀតអញ្ចឹងបន្ទាប់ពីយើងបានមួយខែយើងអាចប្រើបានរយៈពេល3ខែតែបើយើងចង់ទុកបន្តទៀតគឺយើងច្រោះវាដាក់ក្នុងដបគឺបាន6ខែបន្តទៀតអញ្ចឹងសរុបទៅគឺជិត1ឆ្នាំដែរសម្រាប់ការប្រើថ្នាំហ្នឹងបាទអញ្ចឹងបងប្អូនអាចធ្វើតាមខ្ញុំបានហើយការធ្វើគឺខ្ញុំមានបង្ហាញព្រោះបងប្អូនបានខមមិននៅក្នុងវីដេអូហ្នឹងគឺបងប្អូនបានឃើញវីដេអូហ្នឹងហើយអញ្ចឹងបងប្អូនអាចធ្វើទៅហើយបន្ទាប់ពីយើងដល់អាយុកាលវាយើងយកមកប្រើបងប្អូនប្រើទៅមួយស្លាបព្រាបាយគឺត្រូវលាយជាមួយចំណី3គីឡូ
ហើយវិធីសាស្ត្រនៅក្នុងការលាយគឺយើងយកមួយស្លាបព្រាបាយលាយជាមួយនឹងទឹកបាទកូរជាមួយនឹងទឹកឲ្យវាសព្វហើយចាំយើងយកទៅចាក់នៅក្នុងចំណីដែលយើងលាយស្រេចហ្នឹងបាទបើយើងមិនធ្វើអញ្ចឹងទេយើងច្បល់អត់បានសព្វទេបាទហ្នឹងវិធីសាស្ត្រដែលយើងធ្វើដើម្បីច្បល់ឲ្យបានសព្វហើយនៅមានសនុច្រើនទៀតដែលគាត់បានខមមិនសួរហើយខ្ញុំចាំអត់អស់ទេព្រោះសនុច្រើនណាស់បងប្អូនបាទហើយក៏មានបងប្អូនបានខមមិនលេងសើចជាមួយខ្ញុំដែរដែលគាត់ថាឲ្យខ្ញុំបង្ហាញពីរបៀបផ្លាស់ប្ដូរសំឡាញ់ត្រង់ផងបាទអញ្ចឹងក៏អរគុណដែលបងប្អូនបានខមមិនចូលលេងសើចជាមួយខ្ញុំហើយបាទអត់អីទេបើបងប្អូនចង់ដឹងខ្ញុំនឹងបង្ហាញនៅវីដេអូក្រោយៗទៀតនៅពេលដែលខ្ញុំបានទៅផ្សារទិញសំណាញ់ហ្នឹងមកបងប្អូនចាំជួយមើលផងពិសេសអ្នកខមមិនជួយមើលវីដេអូខ្ញុំផងដើម្បីឲ្យខ្ញុំបានចំណូលខ្លះពី YouTube អញ្ចឹងបងប្អូនដឹងស្រាប់ហើយព្រោះខ្ញុំធ្វើខ្ញុំអត់ចង់បានអីពីបងប្អូនទេបានតែជួយគ្រប់គ្រងហ្នឹងគឺខ្ញុំសប្បាយចិត្តណាស់ហើយទោះបីខ្ញុំបានចំណូលតិចតួចពី YouTube មិនក៏ដោយក៏ខ្ញុំសប្បាយចិត្តដែរបាទអញ្ចឹងនៅមានបងប្អូនបានខមមិនសួរខ្ញុំច្រើនទៀតហើយសង្ឃឹមថាបងប្អូននឹងអធិស្ឋានប្រសិនបើខ្ញុំឆ្លើយសំណួរបងប្អូនអត់អស់បាទហើយខ្ញុំក៏អត់មានអីបន្តទៀតដែរមានប៉ុណ្្នឹងបាទក៏សូមអរគុណដល់បងប្អូនទាំងអស់ដែលតាមដាននិងគាំទ្រខ្ញុំបាទហើយប្រសិនបើបងប្អូនស្រឡាញ់ចូលចិត្តបងប្អូនក៏ click ជួយ like share វីដេអូរបស់ខ្ញុំម្នាក់មួយក៏ដូចជា subscribe channel របស់ខ្ញុំម្នាក់មួយដើម្បីទទួលបាននៅវីដេអូថ្មីៗពីខ្ញុំបាទហើយប្រសិនបើបងប្អូនមានចង្អល់បងប្អូន comment មកសួរខ្ញុំទៅខ្ញុំនឹងចេញវីដេអូបង្ហាញបងប្អូនទាំងអស់គ្នាព្រោះខ្ញុំពិបាកសរសេរឆ្លើយតបបងប្អូនច្រើនពិបាកសរសេរណាបើយើងនិយាយនៅក្នុងវីដេអូទៅវាលឿនបាទលឿនហើយមួយទៀតពាក់ព័ន្ធទៅនឹងបងប្អូន comment មកថាឲ្យខ្ញុំបន្ថយនាទីថាឲ្យខ្ញុំធ្វើត្រឹមក្រោម10នាទីអីបានហើយកុំឲ្យវែងពេកអញ្ចឹងខ្ញុំចង់បញ្ជាក់ប្រាប់បងប្អូនជាថាមានពេលខ្លះខ្ញុំចង់ធ្វើតែ3 4 5នាទីទេប៉ុន្តែដោយសារតែមានបងប្អូនសួរសំណួរខ្ញុំច្រើនអញ្ចឹងខ្ញុំឆ្លើយអត់អស់នាទីវាចេះតែវែងទៅហើយអញ្ចឹងអធិស្ឋានផងមិនពេលណាខ្ញុំធ្វើខ្លីខ្ញុំខ្លីពេលណាខ្ញុំវែងវែងហើយបងប្អូនកុំភ្លេចជួយតាមដានផងបាទហ្នឹងហើយហើយបងប្អូនមានជាចំណេះដឹងអីថ្មីបន្ថែមបងប្អូនអាចជួយចែករំលែកមកដើម្បីឲ្យបងប្អូនអ្នកចាំមន់ទាំងអស់គ្នាទទួលបានជោគជ័យយកតាអនុវត្តបាទហើយយើងនឹងជួបគ្នានៅវីដេអូក្រោយទៀតបាទខ្ញុំបាទសូមអរគុណសូមគោរពលាបងប្អូនទាំងអស់គ្នាបាទ